ថ្ងៃនេះខ្ញុំមានរឿងមួយចង់មកចែករំលែកដល់គ្នាយើងកាលពីពីមុនកាលយើងនៅក្មេងគ្នាយើងធ្លាប់ឮចាស់ចាស់គាត់និយាយថាទន្សាយក៏រួចរោះត្រីរោះក៏រួចពេលចាស់ចាស់គឺតែតែនិយាយអញ្ចឹងមានន័យថាម៉េចមានន័យថាពេលខ្លះចិត្តយើងវាសាវ៉ាច្រើនរាយមាយច្រើនចាប់អាឆ្វេងក៏បាត់ចាប់អាស្ដាំក៏បាត់អញ្ចឹងតើការខ្ញុំមានរឿងមួយតាក់ទងនឹងបរិសម្នាក់គាត់ទៅស្ទូចត្រីគាត់ទៅចងសន្ទូចដល់ពេលចងសន្ទូចគាត់ទាញអាស្ទូចនឹងមកទាញវាអត់មកដល់ពេលអត់មកគាត់គិតថាប្រកាសជាជាប់ត្រីធំហើយបានទាញមិនមកអញ្ចឹងគាត់ប្រាប់កូនគាត់ប្រាប់កូនប្រុសគាត់ហ្នឹងថាឯងទៅទៅប្រាប់ម៉ែឯងទៅឲ្យម៉ែឯងទៅឆ្លោះជាមួយគេព្រោះព្រោះព្រោះយើងថ្ងៃហ្នឹងថ្ងៃហ្នឹងយើងនេសាទត្រីបានត្រីច្រើនណាស់ហើយត្រីធំទៀតអញ្ចឹងឲ្យម៉ែឯងទៅឆ្លោះជាមួយគេទៅកុំឲ្យគេមកសុំត្រីក្នុងគំនិតហ្នឹងគិតអញ្ចឹងអញ្ចឹងកូននេះវឹងមកដល់ប្រាប់ម៉ែម៉ែម៉ែទៅស្ទូចត្រីបានច្រើនណាស់ចង់សន្ទូចបានត្រីច្រើនណាស់អញ្ចឹងម៉ែឯងគាត់ឲ្យម៉ែឯងទៅឆ្លោះជាមួយគេម៉ែនោះលឺអញ្ចឹងតុបតែងខ្លួនយកស្លឹកត្នោតមកពាក់ធ្វើកង្វល់ស្លៀកពាក់ឲ្យញ៉ៃញ៉ៃធ្វើសក់នឹងញ៉ៃញ៉ៃដើរទៅចិត្តគេដល់ពេលចិត្តគេអ្នកនឹងគេឃើញគេថាចាឥឡូវហងឯងឥឡូវមិនវាឈួតទេមិនបានរៀបចំខ្លួនធ្វើដូចឈួតឈួតអញ្ចឹងបានគេនិយាយប៉ុណ្ណឹងឆ្លោះជាមួយគេបណ្ដោយជេរគេស្អីណាណីអីអញរឿងអញឈួតតែអញអីណាណីទៅទៅឆ្លោះជាមួយគេទៅនៅក្នុងគោលបំណងខ្លាចគេទៅសុំត្រីហ្នឹងអឺចប់ត្រឹមប៉ុណ្ណឹងសិនទៅដល់រឿងប្តីម្ដងប្តីនោះដល់ពេលទាញចឹងអត់មកអត់ហ៊ានទាញខ្លាំងឯងខ្លាចដាច់ខ្សែមុជសុខចិត្តមុជទៅមុជមុជទៅមិនបានត្រីនោះបុកគល់ឈើបែកភ្នែកទៀតដល់ពេលបុកគល់ឈើបែកភ្នែកអាខោអាវដោះទុកនៅលើគោកហ្នឹងអាណាមកពីណានោះចោលលួចយកអីវ៉ាន់លួចយកខោអាវអស់ទៀតអាក្នុងទឹកក៏បែកភ្នែកត្រីក៏មិនបាននៅលើគោកនេះខោអាវគេលួចអស់ទៀតពេមប៉ាមសវេសវាញ៉ៃញ៉ៃដល់ពេលមកប្រពន្ធនេះឆ្លោះជាមួយគេគេទៅប្តឹងផ្ដាល់ដល់តុលាការអីណាណីគេសួររកខុសត្រូវទៅថាមកពីយើងនឹងអ្នកអីណាណីធ្វើប៉ះពាល់ដល់គេគេប្តឹងផ្ដាល់ទៅបង់លុយឲ្យគេទៀតរឿងហ្នឹងគឺប៉ុណ្ណឹងប៉ុន្តែនៃអប់រំចង់ប្រាប់យើងថាអឺតើកាលណាយើងអត់មានគោលដៅអីមួយត្រឹមត្រូវច្បាស់លាស់វាអាចបាត់បង់ប្រយោជន៍អញ្ចឹងទាំងក្នុងទឹកទាំងលោកទាំងក្នុងទឹកទាំងលើគោកដូចជាបរោះនឹងអញ្ចឹងប្រៀបធៀបមកជីវិតបច្ចុប្បន្នវិញក្នុងមុខរបររកស៊ីផ្សេងផ្សេងពេលខ្លះយើងរកស៊ីដែលខុសច្បាប់ខុសធម៌ខុសវិន័យបច្ចុប្បន្នហ្នឹងมันអាចធ្វើឲ្យយើងក្លាយជាអ្នកមានហើយស្លាប់ទៅធ្លាក់នរកទៀតឧទាហរណ៍ថាអ្នកចែកចាយគ្រឿងញៀនគ្រឿងស្រវឹងអីផ្សេងផ្សេងចុះរកស៊ីតូចតាចហ្នឹងបច្ចុប្បន្នมันអាចមុខចំនួនហ្នឹងมันអាចឲ្យយើងធ្វើជាអ្នកមានបានទេប៉ុន្តែស្លាប់ទៅធ្លាក់នរកទៀតអញ្ចឹងមានន័យថាយើងបាត់បង់ប្រយោជន៍ទាំងក្នុងទឹកទាំងលើគោកបាត់បង់ប្រយោជន៍ទាំងបច្ចុប្បន្នទាំងបរលោកអញ្ចឹងនៃអប់រំក្នុងរឿងហ្នឹងគឺគឺចង់សំដៅទៅលើកន្លែងហ្នឹងអញ្ចឹងមិនថាយើងធ្វើអីរកស៊ីអីមិនថាក្នុងរឿងស្នេហាស្រីប្រុសអីក៏ត្រូវតែគិតកន្លែងហ្នឹងដែរតែយើងមានកោងសួរច្រើន ពីពោសុធី